តើមេដឹកនាំអឺរ៉ង់ណាខ្លះដែលត្រូវបានអាមេរិកនិងអ៊ីស្រាអែលសម្លាប់ប្រព័ន្ធផ្សព្វផ្សាយរដ្ឋអឺរ៉ង់នៅថ្ងៃអាទិត្យទី1 ខែមីនា ឆ្នាំ 2026 បានទទួលស្គាល់ពីការស្លាប់របស់មេដឹកនាំកំពូលអឺរ៉ង់និងមន្ត្រីជាន់ខ្ពស់ជាច្រើននាក់នៅក្នុងការវាយប្រហាររបស់សហរដ្ឋអាមេរិកនិងអ៊ីស្រាអែលកាលពីថ្ងៃសៅរ៍ដែលអ្នកទាំងអស់នោះរួមមានដូចជាទី1 មេដឹកនាំកំពូលអឺរ៉ង់លោកអាយ៉ាតូឡាស់អាលីខាម៉ានីទី2លោកអាលីសាំខានីជាទីប្រឹក្សាសន្តិសុខរបស់ខាម៉ានីទី3នាយឧត្តមសេនីយ៍អាប់ឌុលរ៉ាហ៊ីមម៉ាសាវីជានាយកសេនាធិការកងកម្លាំងប្រដាប់អាវុធអឺរ៉ង់ទី4លោកអាស៊ីសណាសឺសាដេហ្វរដ្ឋការពារជាតិអឺរ៉ង់ទី5លោកមូហាម៉ាត់ប៉ាពួរអគ្គមេបញ្ជាការកងកម្លាំងឆ្មាំបដិវត្តន៍អឺរ៉ង់ទីភ្នាក់ងារសារព័ត៌មានអឺរ៉ង់ IRNA មេបញ្ជាការជាច្រើនអ្នកទៀតរបស់កងកម្លាំងប្រដាប់អាវុធអឺរ៉ង់ក៏ត្រូវបានសម្លាប់ផងដែរហើយឈ្មោះរបស់ពួកគេនឹងត្រូវចេញផ្សាយនៅពេលក្រោយ។